ំនេរតែខ្ញុំកំពុងសរសេរគិតឡើងវក់វីខួរឡើងចង់ប្រេះធ្នេរខ្ញុំដាក់ប៊ិចដាក់កណ្ដាស់លំអិតនៃដកស្រង់នឹងការពិតមកសម្រាយតាមតន្ត្រីអ្នកមានរថយន្តឬតូចាក់ក្រយានយន្តសូមស្ដាប់សំឡេងថ្មីពីកវីគីសុគន្ធខ្ញុំចាប់ប្រធានបទមួយនេះយកមករាយរ៉ាប់បង្កើននៅចំណេះដឹងឲ្យអ្នកដែលបានស្ដាប់និយាយពីបញ្ហាខាងផ្នែកចរាចរណ៍ខ្ញុំនឹងជូនជាពិសេសទៅដល់អ្នកដែលបើកបរនៅក្នុងស្រុកខ្មែរសូមអ្នកមើលបរិមាក្នុងថ្នាក់បាត់ជីវិតស្ថិតិឡើងអង្សានៅលើផ្លូវគោកកំណើតអ្នករងគ្រោះមានទាំងអ្នកស្លាប់មានទាំងអ្នករងរបួសជីវិតដ៏មានតម្លៃត្រូវខ្សែនៅតាមថ្នល់បុកគ្នារប៉ាត់របាយប្រជាគូអកសលបងប្អូនញាតិសន្តានគ្រួសារជនរងគ្រោះស្រ័យយំអាឡោះអាល័យជីវិតនេះលឿនហួសអ្នកខ្លះប៉ះទង្គិចដោយមិនមានចេតនាឯអ្នកខ្លះមានបំណងប៉ងដោយចេតនាអ្នកមិនគោរពច្បាប់ជីលឿនលហន់ពេកបុកគេទៅពីទៅវាលអនិច្ចាសែនសង្វេគអ្នកខ្លះមិនដឹងច្បាប់តែគេចេះគោរពសិទ្ធិដល់តម្លៃឲ្យអ្នកដំណើរដល់គេអ្នកជីចិត្តមានសិលធម៌សុជីវធម៌ដ៏សមរម្យកាយវិការធ្វើដំណើរសមជាអ្នកក្នុងសង្គមអ្នកណាអ្នកខូចអ្នកណាអ្នកត្រូវអ្នកណាអ្នកយំអ្នកណាសំឡាប់អ្នកណាគិតត្រកោស្ដាប់ខ្ញុំអ្នកប្រាប់ជាជនកម្ពុជាមិនសូវចេះអធ្យាស្រ័យអ្នកខ្លះមានឡានតែចរិតវាចង្រៃអ្នកខ្លះបើកបរទាំងដែលដឹងផ្លូវចង្អៀតវាខំប្រឹងជន់លឿនអកតេដូចចោលមកសៀកដូចជាទីប្រជុំជនពោពេញទៅដោយមនុស្សគេខំប្រឹងជន់លឿនប្រហែលប្រញាប់ទៅកកមកឈូអ្នកខ្លះមានឡានតែគេមានសិលធម៌ចេះគោរពដល់អ្នកដទៃលើវិធីដែលបើកបរគេចេះឲ្យតម្លៃលើសិទ្ធិអ្នករួមដំណើរបុគ្គលប្រភេទនេះពិតជាគួរឲ្យសរសើរបើមួយចំនួនទៀតបុគ្គេមិនទាន់ងាប់ហើយអាយ៉ែឡានមកកិនបងលុយបំពិតមាត់ជន់រងគ្រោះមិនទាន់នឹងដាច់ខ្យល់តែគួរឲ្យសោកស្ដាយគេមិនទុកជីវិតឲ្យសល់គ្រួសារសពបងប្អូនញាតិសន្តានឃើញទិដ្ឋភាពទឹកភ្នែកហូរហាមអ្នកខ្លះបុកគេមានសំណាងរត់រួចតែបើសិនអត់សំណាងប្រជាជនចាប់កបួចគេវាយចិត្តណាសល់ដង្ហើមចង្រិតតម្រុំប៉ូលីសគេមកដល់ឆាសនឹងអស់ជីវិតជន់ស្លូតត្រង់ក៏អាចជាឃាតករហើយជន់ល្មើសច្បាប់ក៏អាចជាឃាតករបើសិនជាអ្នកធ្វើប្រហែសទៅលើច្បាប់ចរាចរណ៍អ្នកខ្លះគេជឿលើខ្មោចព្រាយនៅតាមថ្នល់គេវិញនៃឆៃថាបុកគ្នាមកពីខ្មោចធ្វើកលដូច្នេះគេនាំគ្នាស្រោចទឹកចម្រាន់ប្រជជនការពារអាយុជីវិតកុំឲ្យធ្លាក់យេអូនតែបើអាងបារមីឲ្យបើកបខរវៀបស្រោចទឹក20វត្តក៏ជាមិនផុតពីយមរាជដែរជាសកលជាអ្នកណាអ្នកខូចអ្នកណាអ្នកត្រូវអ្នកណាអ្នកយំអ្នកណាសំឡាប់អ្នកណាឃាតករស្ដាប់ខ្ញុំអ្នកប្រាប់ជីមួយភ្លៀននេះជួនអាស្ទាវអាយុ7-8ដណ្ដប់មួយចំនួនអកតេជិះម៉ូតូឲ្យគេស្អប់បើសិនទៅតែឯងដូចអត់មានអីត្រូវខ្វល់ខ្លាចតែប៉ះដល់អ្នកដទៃដែលគេមិនដឹងខ្យល់អ្នកខ្លះដូចស្រីស្មៃតែប៉ែពេញដងផ្លូវដេញគ្នាឬក៏ក្រឹកគេដៀលដល់ម៉ែឪមួយចំនួនសិស្សសាលាក្មេងទៅនឹងពេញវ័យមើលទៅវិជ្ជាស្ដែងមានទាំងប្រុសមានទាំងស្រីនៅមុខឪពុកម្ដាយដូចសំពត់ក្នុងភ្នត់ចេញពីផ្ទះផុតពីភ្នែកវាមួលលើលឿនកំណត់ជីវិតតាមដងផ្លូវគឺពិបាកសន្និដ្ឋានក្នុងឆ្នាំដែលកើតមានគឺពិបាកនឹងប៉ាន់ស្មានអ្នកជួបជុំគ្រួសារអ្នកពេលព្រឹកពេលល្ងាចក៏អកុសលបាត់បង់សមាជិកហេតុអ្វីអ្នកមិនស្ដាយជំនុំមីឬអ្នកគិតថាព្យាបាលវាប្រសើរជាងការព្រាបើសិនអ្នកល្មើសលើលឿនចរាចរណ៍ពេលដែលស្លាប់ខ្លួនឯងតើអ្នកណាជាឃាតករសែនក៏បញ្ញាទៅមិនវិញក្នុងចិន្តាគួរបន្ទោសដល់ខ្លួនឯងឬបន្ទោសដល់អ្នកណាបច្ចុប្បន្ននេះនិយាយពីអ្នកជិះម៉ូតូមានអ្នកអន្តរកម្មមានទាំងអ្នកថ្លៃថ្នូរអ្នកខ្លះជាងងចងាងដោយមិនក្រែងចិត្តអ្នកណាគេខឹងក៏លាន់មាត់ជេរដាក់ប្រដាសាអ្នកខ្លះអត់ពាក់មួកក្រឡេកឃើញសមត្ថកិច្ចហើយវាបត់អត់មើលក្រោយគេបុកម៉ូតូខ្ទេចពេលខ្លះយើងប្រយ័ត្នតែគេមិនប្រយ័ត្នបញ្ហាដែលគ្រូថ្នាក់គឺពិបាកនឹងទប់ស្កាត់អ្នកខ្លះប៉ះតិចតួឆ្លោះគ្នាទាសំណងបងលុយឲ្យគេមិនគ្រប់ប្រកែកផងឆ្លោះផងហើយសមត្ថកិច្ចវោហវែងដាក់ពាក្យប្តឹងគេឲ្យមកជីវាមិនគ្រប់វាចង់បានបបតលឹងអញ្ចឹងបានថាមនុស្សខ្លះមិនចេះអនុគ្រោះបញ្ហាបន្តិចបន្តួចឈានដល់ការមានចំនួនអ្នកណាអ្នកខូចអ្នកណាអ្នកត្រូវអ្នកណាអ្នកយំអ្នកណាសំ
អ្នកប្រាប់